សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំចង់បង្ហាញវីដេអូមួយពីថៃណៃជៀនស្អុយស្អុយបាយក្តៅហុយហុយចឹងតើតើរសជាតិអថៃជៀនដែលថៃណៃស្អុយស្អុយបាយក្តៅហុយហុយហ្នឹងវាឆ្ងាញ់បែបប៉ុណ្ណាអញ្ចឹងចាំទៅមើលជាមួយខ្ញុំទាំងអស់គ្នាបងប្អូនណាតោះ let's go បងនេះឥឡូវថៃណៃកំពុងតែជៀនថៃណៃថៃណៃស្អុយស្អុយអញ្ចឹងបងប្អូនណាthe nice oi oi ไอ้พวกดาจีนกันเราไอ้พวกนู้นเนี่ยบ่ายสัจไอ้พวกนู้นบ่ายสัจอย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 นะเจ็ดดอกเจ็ดจับดักจานแล้วนะพวกนู้นเทนดายอยอยเจ็ดเดินแบบเจ็ดจังนะพวกนู้นអញ្ចឹងនេះសម្លាក់ហើយអីហើយមិនមកទីនេះដួសបាយមួយចានមកហើយដាក់ផ្សេងដៃពីលើទៅខ្ញុំហើយជំនួសខ្ញុំហូបឲ្យមើលទៅឈ្ងុយវាប៉ុណ្ណាហ្នឹងបងប្អូនហ្នឹងវាជាតិដល់អ្នកធ្លាប់អ្នកយល់ពីផ្សេងដៃជាតិស្អុយស្អុយបងប្អូនថាវាឆ្ងាញ់ប្រពន្ធណាអ្នកអត់ធ្លាប់តែគាត់ថាស្អុយយ៉ាងទៅស្អុយនោះដល់អ្នកសេអ្នកចកាធ្លាប់នេះគាត់ថាឆ្ងាញ់សម្រាប់ខ្ញុំអ្នកចកាថាឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់អូខេចង់ទីទៀតមើលខ្ញុំដួសដាក់បាយដាក់ចានសាកមើលទៅវាឆ្ងាញ់ទៅប៉ុណ្ណានោះបងណាអូខេដួសបាយដាក់ចានមើលបាយនេះតែក្តៅហុយហុយនោះចាំចឹងមកនៅណាច្រើនពេកតិចទៀតហីហីហីហើយបិទភ្លើងទៅហើយខ្លោចបន្តិចមានវាខ្លោចទេក្រៀមណាសាច់ត្រីនឹងជាតិណាអូបាយទេអូទៅមិនទៅបាយទេបាយមកអឺអត់អីជាតិមកបាយត្រីដែងជៀនបងជៀនណាស់ម៉ែអើយត្រីដែងជៀនទឹកទៀវមួយចានដូរទេបងអូនណានេះសាច់វាអូនអូសាច់លឿងទៀតជៀននេះឆ្ងាញ់រងញ៉ាំរួមតោះបងប្អូនចាត់ការនេះអានេះតែណៃជៀនមិញបងប្អូនណាតោះនឹងវាស្អុយស្អុយណូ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 ជៀនណាបងប្អូនស្អុយឲ្យឆ្ងាញ់ហ្មងអុយអុយឆ្ងាញ់អុយឆ្ងាញ់អឺញ៉ាំមកណាអើមហ្នឹងអីរកហ្នឹងណាញ៉ាំសាច់ត្រីនេះអាសាច់លឿងបងសាច់លឿងបានដៃហ្នឹងទៀតញ៉ាំញ៉ាំបងមាន2ទេចុះអុយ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 ចាស់ងាញ់
ទោះហ្នឹងក៏បានមិនមកទៀតនេះមកដុំសិនមានគីគីអីឲ្យគាត់ហូបញ៉ាំងឆ្ងាញ់មកនោះអ្នកធ្លាប់នៅស្រុកស្រែចំការជនបទដូចគ្នាមិនដឹងថារសជាតិនោះយ៉ាងណាមកអស់ទាស់ហ្មងនេះសាច់លឿងជិតដែរដៃមកតែដៃចេញដៃស្អុយអត់ស្អាតដល់ហើមមួយបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទសូមចុចចុច Like Subscribe និងរំលឹកមិនផងដើម្បីទទួលបានវីដេអូថ្មីៗទៀតអរគុណច្រើនបាយបាយ